备 បាទ 配備 ហ្នឹងដូចជាបន្ទប់យើងរស់នៅបានហើយបាទយើងអត់ដាក់ម៉ាស៊ីនត្រជាក់ក៏បានដែរតែពេលដែលយើងដាក់ម៉ាស៊ីនត្រជាក់យើងប្រើពាក្យថា 配備 បើន័យថាបំពាក់ឬក៏ដាក់បន្ថែមបាទបើន័យថាវាមិនចាំបាច់ខ្លាំងទេបើន័យថាទោះបីជាអត់មានក៏នៅតែអាចរស់ក៏យើងអាចរស់នៅបានដែរបាទ 配備 បាទ我们组 បាទក្រុមរបស់ពួកខ្ញុំ还需要 នៅត្រូវការបាទ配備 បាទ 配備 មានដាក់បន្ថែម一个技术人员 បាទអ្នកបច្ចេកទេសម្នាក់អញ្ចឹងបានន័យថាបើអត់មានអ្នកបច្ចេកទេសហ្នឹងក៏ក្រុមរបស់ពួកខ្ញុំហ្នឹងអាចធ្វើការទៅបានដែរបាទគាត់គ្រាន់តែថាវាអត់តន់ចិត្តអីចឹងទៅបាទអញ្ចឹងកន្លែងហ្នឹងទើបគេប្រើពាក្យថា 配備 បាទ配備助手 បាទដាក់បន្ថែមជំនួយការចឹងទៅបាទតែបើអត់មានជំនួយការក៏ការងារហ្នឹងនៅតែធ្វើកើតបាទគាត់តែយើងដាក់បន្ថែមនេះវាជួយសម្រួលបាទគឺកន្លែងហ្នឹងឯងគេប្រើពាក្យថា 配備 បាទ